OK សួស្តីអ្នកទាំងអស់គ្នាអានេះគឺជាវីដេអូថ្មីសម្រាប់ live data ថ្មីដែលក្រុមហ៊ុនក៏បាន update អញ្ចឹងសម្រាប់អ្នក live ភាគរយជាកន្លែង micro ហ្នឹងមកអញ្ចឹងមិនថា live ភាគរយទេអញ្ចឹងគឺកន្លែងហ្នឹងគឺយើងសម្រាប់មើល live data របស់យើងហ្មងអញ្ចឹងនេះជាកន្លែងនេះមួយទៀតមកនេះអញ្ចឹងអាហ្នឹងសម្រាប់ជាទូទៅឥឡូវនេះ policy ថ្មីរបស់យើងគឺ45%ធ្លាក់ភ្លាមភ្លាម15%ទៀត live គ្រប់ target ប៉ុន្តែឥឡូវហ្នឹង15%ហ្នឹងក៏គេទម្លាក់ឲ្យបានដែរដោយសារតែអឺគេមានលក្ខខណ្ឌអញ្ចឹងពេលដែលអ្នកទាំងអស់គ្នា live គ្រប់16ម៉ោង8ថ្ងៃគឺគេទម្លាក់ឲ្យ8%នៃ15%នៃ15%ហើយពេលដែលអ្នក live គ្រប់30ថ្ងៃ15 30ម៉ោង15ថ្ងៃគេនឹងទម្លាក់ឲ្យម្ដងទៀតហើយវាមានប៊ូតុងមួយទៀត claim នៅទីនេះអញ្ចឹងកន្លែង claim ហ្នឹងចាំតិចទៀតខ្ញុំគ្រប់ម៉ោងគ្រប់ថ្ងៃខ្ញុំនឹងធ្វើវីដេអូបន្តទៀតអញ្ចឹងណាឥឡូវខ្ញុំ live គ្រប់8ថ្ងៃ16ម៉ោងហើយអញ្ចឹងវានឹងធ្លាក់ revert មក8%នៃ15%ខាងលើនេះអញ្ចឹងត្បូងរបស់ខ្ញុំ 45K អញ្ចឹង8%វានឹងគុណតាមនឹងអញ្ចឹងណាវានឹងធ្លាក់ហើយវាមានប៊ូតុងចុច claim នៅខាងលើនេះអ្នកគ្នាខាងលើពណ៌លឿងអញ្ចឹងខ្ញុំអត់ទាន់ claim មានអ្នកនរគ្នាអញ្ចឹងចាំខ្ញុំ claim នៅពេលក្រោយអញ្ចឹងណាអញ្ចឹងគាត់ថាប្រាប់អ្នកគ្នាថាមានប៊ូតុង claim ថងហ្នឹងអញ្ចឹងអ្នកចង់ចុច claim ក៏បានដែរអញ្ចឹងខ្ញុំចាំចុច claim ពេលក្រោយទៀតហើយតិចទៀតខ្ញុំធ្វើវីដេអូបន្ទាប់វីដេអូបន្ទាប់ហ្នឹងគឺ live គ្រប់15ថ្ងៃនិង30ម៉ោងអញ្ចឹងណាគ្នាបន្ទាប់ពីយើង live គ្រប់15ថ្ងៃ30ម៉ោងហើយអ្នកទាំងអស់គ្នាចូលមក claim reward បានន័យថា claim ទឹកលុយរបស់យើង15%បន្ថែមទៀតណាចូលមកកន្លែង live stream នេះមកកន្លែងនិយាយយើងមើលតិននៃ live ប៉ុន្តែឥឡូវវា update ថ្មីអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាឃើញកន្លែងនេះចុចត្រេចុះក្រោមមកអញ្ចឹងមានន័យថានេះខ្ញុំ live គ្រប់15ថ្ងៃ30ម៉ោងហើយអញ្ចឹង reward ខ្ញុំនៃ15%នៃត្បូងដែលខ្ញុំរកបានហ្នឹងគឺ56ដុល្លារដោយសារតែខ្ញុំធ្លាប់ claim ពេលដែលខ្ញុំ live គ្រប់8ថ្ងៃម្ដងហើយអញ្ចឹងឥឡូវខ្ញុំ claim ម្ដងទៀតអញ្ចឹងណាយើងចុចកន្លែង claim នេះមកនេះអញ្ចឹងលុយដែលខ្ញុំទៅត្រូវទទួលបានបន្ថែមទៀតហ្នឹងគឺ8ដុល្លារទៀតអញ្ចឹងយើងចូលទៅមើលវិញថា56ដុល្លារហ្នឹងខ្ញុំ claim ប្រហែលដងអញ្ចឹងណាអញ្ចឹងចូលឲ្យនេះOK អញ្ចឹងខ្ញុំ claim លើកទី1 41ដុល្លារខ្ញុំ claim លើកទី2 7ដុល្លារ claim លើកទី3 8ដុល្លារអញ្ចឹងសរុបទៅតន័យរបស់ខ្ញុំគឺបាន56ដុល្លារអញ្ចឹងប៉ុណ្ណឹង claim ប៉ុណ្ណឹងហើយវានឹងធ្លាក់ចូលមកកាន់កាបូបលុយអញ្ចឹងបន្ទាប់ពីយើង claim ហើយយើងចូលមកកាន់កាបូបលុយហើយយើងវាយ password របស់យើងមកណាហើយយើងមើលទឹកលុយដែលយើង claim ហ្នឹងវាលោតចូលអត់អញ្ចឹងយើងចូលមកដល់ហ្នឹងហើយយើងវាយកន្លែងយើងចូលកន្លែង record នេះអញ្ចឹងទឹកលុយដែលខ្ញុំ claim មិញហ្នឹងគឺ8ដុល្លារមិញហ្នឹងវាលោតមកហើយនេះអ្នកទាំងអស់គ្នាវាលោតហើយហើយអញ្ចឹងអឺយើងត្រឡប់ទៅវិញមកកាន់កន្លែងតេស្តរបស់យើងណាអញ្ចឹងរាល់ការ live អ្នកនរគ្នា live ហើយចូលមក claim មកហើយមកណាមុនដាច់ខែកាលណាដែលដាច់ខែគឺកន្លែងហ្នឹងគឺវាបាត់វាលោតតិននៃថ្មីអញ្ចឹងទឹកលុយរបស់យើងក៏វាបាត់តាមនឹងដែរអញ្ចឹងកុំភ្លេចពេលបិទ live ហើយមក claim យកឲ្យទៅករណីយើង live គ្រប់ថ្ងៃគ្រប់ម៉ោងហើយអញ្ចឹងណាមក claim ឲ្យមកអរគុណ។